ស <h criterion> ោម <communion> ស <ís tôi> ្វាគមលោកណានាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងសិក្សាគម្ពីរវិវរណៈវិវរណៈមានន័យថាការបកសម្ដែងដែលចាប់ផ្ដើមដោយលោកយូហាននៅលើកោះបាធម៉ូ ព្រោះតែជំនឿរបស់លោកក្នុងព្រះគ្រីស្ទលោកយូហានបានកត់ត្រាពីហេតុការដែលព្រះម្ចាស់បានបាក់សម្ដែងឲ្យលោកឃើញជាហេតុការអតីតកាលហេតុការបច្ចុប្បន្ននិងហេតុការដែលនឹងកើតមាននៅពេលអនាគតដោយជំនួយពីព្រះវិញ្ញាណបរិសុទ្ធសូមចូលទៅក្នុងគម្ពីរវិវរណៈជាមួយខ្ញុំបន្តទៅមេរៀនទី3បទគម្ពីរយោងវិវរណៈជំពូក1ខ10ដល់ខ20សំឡេងដោយជាត្រា នៅពេលព uh ្រ si ះមជាចេស៊ូយាងចុះពីឋានសួគ៌ដើម្បីដកក្រុមជំនុំរបស់ព្រះអង្គចេញពីផែនដីទ្រង់នឹងយាងមកដោយសម្ដែងបងគប់មួយប្រអោសដែលជាសំលេងមួយដោយចំណែកប្រៀបបាននឹងសំលេងត្រែក្នុងសង្គ្រាមនៅពេលលោកយូហានបានឃើញព្រះមជាចេស៊ូលោកបានឌួលសន្លប់បាត់ស្មារតីនៅទីប្របាទទីត្រង់លោកសឹងតែរោគភ័យមិនឃើញដើម្បីពន្យនានីអំពីព្រះយេស៊ូគ្រីស្ទដែលពេញដោយសិរីល្អបានឡើយលោកសសេថា នៅកណ្ដាលជើងជង្គៀងទាំងនោះឃើញមានមួយអង្គដូចជាកូនមនុស្សព្រះពុះវែងដល់ព្រះបាទហើយមានខ្សែក្រវាត់មាសពាក់នៅព្រះអោរាព្រះសេរិសានិងប្រគេសាព្រះអង្គសដូចជារួមជាមដែលសគឺសដូចហេមៈព្រះនេតព្រះអង្គដូចអណ្ដាតភ្លើងព្រះបាទព្រះអង្គរលឹបដូចលងហិនដល់បនសុតក្នុងគុកភ្លើងហើយព្រះសូសៀងព្រះអង្គលឺសន្ទឹកដូចមហាសាកក ព្រះអង្គកាន់ផ្កាយ7នៅព្រះហស្តស្ដាំហើយមានដាវមុខពីរដ៏មុតចែងពីព្រះអោសរបស់ព្រះអង្គហើយព្រះភ័ក្រព្រះអង្គដូចជាថ្ងៃពេញកម្ដៅរូបភាពរបស់ព្រះមជាយេស៊ូគ្រីស្ទជាប្រមុខមជាះរបស់យើងនៅទីនេះគឺជារូបភាពរបស់សម្ដេចសង់ដ៏ខ្ពង់ខ្ពស់នៃយើងសូមមើលលិខិតម៉ាណាំងជំពូក23ខ២ដល់ខ4ព្រះពស់សវែងរបស់ព្រះអង្គតំណាងឲ្យសេចក្ដីសុចរិតដ៏បរិសុទ្ធរបស់ព្រះអង្គនៅក្នុងទ្រង់គ្មានអំពើបាបសោះឡើយ ハイトゥรงក៏មិនដាល់ស្គាល់បាបដែរខ្សែក្រវត្តនេះពះនៅព្រះអារាត្រងនីយាយអំពីអត្តរិទ្ធជាមនៈដែលជំនុំជំរះយើងដោយស្ដីពិតក្នុងនាមជាសម្ដេចសង់ដល់ខ្ពង់ខ្ពស់របស់យើងព្រះយេស៊ូវធ្វើកិច្ចការ៣នៅថ្ងៃនេះទី1ទ្រង់ទូលអង្វងជំនុំយើងនៅឯអាសនាឋានសួរសូមមើលហេព្រើរចំពុ7ខ25ទី2ទ្រង់ធ្វើអន្តរកម្មជំនុំយើងទ្រង់គង់នៅខាងយើង ជាស្មាក្តីដែលការពៀយើងនៅពេលដែលសាសតាំងចោតប្រកាន់យើងជំពូក12ខ10ទី3ទ្រុងពីនិតមើលយើងទ្រុងយាងទៅកាន់ជើងជង្គៀងដើម្បីពីនិតមើលជង្គៀងទាំងនោះទ្រុងកាត់ដំរឹមប្រឆេះឲ្យដាក់ប្រេងគឺព្រះវិញ្ញាណបរិសុទ្ធជួនកាលទ្រុងប្រើកន្ត្រៃកាត់ប្រឆេះដោយកាត់ចោលបញ្ឆេះណាដែលមិនបញ្ចេញពន្លឺសម្រាប់លោកយ៉ូហានរូបរាងរបស់ព្រះយេស៊ូគ្រីស្ទ ដែលមានកេសាសដូចហេមិយនិងព្រានេតដូចជាអណ្ដាតភ្លើងនេយីអំពីកាដឹងគ្រប់យ៉ាងរបស់ព្រះអង្គអំពីជីវិតរបស់ក្រុមជំនុំព្រះអង្គជ្រាបគ្រប់ទាំងអស់អំពីយើងទាំងការល្អនិងការអាក្រក់ព្រះបាទរបស់ព្រះអង្គរលឹបដូចលង្ហិនតំណាងឲ្យការជំនុំជម្រះរបស់ព្រះអង្គទ្រង់មិនប្រ្ងើយកន្តៅចំពោះអវយដែលទ្រង់ទតឃើញឬបិទព្រះនេត្រត្រង់ចំពោះអំពើបាបនៅក្នុងក្រុមជំនុំឡាយ សិក័យបង្គប់ភ្លាមៗរបស់ទ្រង់ទៅកាន់ព្រះជិរិយទ្រង់គឺការប្រែចិត្តបើមិនប្រែចិត្តទេនោះយើងនឹងដកជើងជង្គៀងរបស់អ្នកចេញចំពោះ2ខ5ក្រុមជំនុំគ្រប់សម័យកាលតែងតែរងការព្រមាននេះដោយសារតែយើងមើលមិនឃើញព្រះគ្រីស្ទដ៏សុចរិតព្រះយេស៊ូវទ្រង់ពញុលថាឯអ័តកំបាំងអំពីផ្កាយទាំង7និងជើងជង្គៀងមាសទាំង7សម្ដីខ20ជាអ័តកំបាំងនៅក្នុងប័ត្រកម្ពីរមានន័យថា ជាសេចក្តីលក្ខកម្បាំងដ៏ពិសិដ្ឋដែលមិនត្រូវបានបាក់សំដែងកាលពីមុនគ្រុបពេលដែលលោកយូហានប្រើប្រាស់និមិត្តសញ្ញាលោកចង់ជួយឲ្យយើងយល់អំពីអត្តន័យរបស់វាពុំនោះទេលោកមិនប្រើភាសានិមិត្តសញ្ញាទេគឺមុខជានយោជន៍អំពីអវ័យវ័យជានៃត្រង់វិញហើយលើនេះតើអវ័យទៅនៅក្នុងប្រហោះស្ដាំរបស់ព្រះយេស៊ូគឺផ្កាយទាំង7មានន័យថាទ្រង់គ្រប់គ្រងចក្រវាលនេះផ្កាយទាំងនេះ គឺជាអ្នកនោមសាឬពួកទេវតានឹងជើងជាងគឺជាក្រុមជំនុំទាំង7នៅស្រុក IC ដែលយើងត្រូវសិក្សាជាមួយគ្នាដើរមកពីដំមុតចេញពីព្រះអោសរបស់ព្រះអង្គតំណាងឲ្យប្រៀបបន្ទូររបស់ព្រះអង្គសូមមើលផងដែរហេព្រើរជំពូក4ខ12ដែលត្រង់ប្រើដើម្បីជំនុំជំរះសពថ្ងៃហើយព្រះភ័ក្ត្រព្រះអង្គដូចជាថ្ងៃពេញកំដៅខ16តើលោកអ្នកធ្លាប់សម្លឹងមើលទៅព្រះអាទិត្យឬទេ ឯលោកអ្នកគិតថាលោកអ្នកអាចនឹងសំលឹងមើលព្រះអតិកោដែលបានបង្កើតព្រះអត្តិតបានឬទ្រង់ជាព្រះគ្រីស្ទដែលពេញដោយសេរីល្អព្រះអង្គទ្រង់អះអាងថាយើងនឹងបានចូលទៅចិត្តព្រះយេស៊ូវតាមរបៀបដែលធ្លាប់ដឹងនោះទេព្រះអង្គមិនមែនជាសំលាញ់ជាស្មារបស់យើងទេទ្រង់ជាព្រះគ្រីស្ទដែលពេញដោយសេរីល្អប៉ុន្តែព្រះអង្គមានបន្ទូលទៅកាន់លោកយ៉ូហានថាកុំខ្លាចអ្វីឡើយខ17ហើយបន្តមក ត្រង់ប្រទៀនហេតផត4ដែលយើងមិនត្រូវភ័យខ្លាចទី1យើងជាដើមហើយជាចុងខ17ទី2យើងជាព្រះដែលរសនៅហើយបានស្លាប់ខ18ដែលនិយាយអំពីការសក្ដិគុណជាដងវាយប្រសលុះនិងការរសឡើងវិញរបស់ព្រះអង្គទី3យើងរសនៅអស់កាលជិនិករៀងរៀបតទៅខ18ត្រង់មានប្រជញ្ញរស់នៅសពថ្ងៃ มันແມ່ນដើម្បីជំនុំជម្រះតែប៉ុណ្ណោះទេប៉ុន្តែក៏ដើម្បីទូលអង្វងជំនួសយើងផងដែរទី4យើងមានកូនសោនៅ inside ស្លាប់និងឋានគំប្រឹងលឹងមនុស្សស្លាប់ខ18ដោយសារតែការសុគតនៃការរស់ឡើងវិញរបស់ព្រះអង្គព្រះយេស៊ូវមានគ្រប់ទាំងសិទ្ធិអំណាចលើសេចក្តីស្លាប់និងមេចូរីចជាមួយនឹងការបាកសម្ដែងដល់អអស់ចារអំពីព្រះគ្រីស្ទដែលពេញដោយសិរីល្អនេះឥឡូវនេះយើងនឹងស្វែងយល់អំពីអត្តន័យទាំងអស់នេះមេរៀនបន្ទាប់គឺ អ ALOG អ្នកចាំថាពេលដែលលោកអ្នកចូលទៅកាន់ព្រះយេស៊ូវដំបូងមានលក្ខណៈយ៉ាងណាឬទេយើងនឹងពិចារណាពីស្ដីនេះនៅក្នុងមេរៀនក្រោយសូមប្រម្ម្ចាស់យេស៊ូវទ្រង់ប្រទានពរសូមអរគុណលោកនាងនិងប្រិមត្តដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រះកំពីសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបាន ក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកគម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍វេលាម៉ោង8យប់តាមវិទ្យុក្រសាសា FM 99.5និងវិទ្យុក្រសាសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្ឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុក្រសាសាបានផងដែរ។ដល់លោកអ្នកគ្រាន់តែវាយជា asw w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ